បាទសូមគោរពជំរាបសួរបងប្អូនទាំងអស់គ្នាសូមស្វាគមន៍សាជាថ្មីបាទមេរៀនរបស់យើងនៅវីដេអូថ្មីមួយនេះគឺខ្ញុំបានលើកពាក្យបាទពាក់ព័ន្ធជាមួយនឹងពាក្យខ្មាស់អៀនបាទហើយនឹងឧទាហរណ៍ជាឃ្លាប្រយោគជាដើមអញ្ចឹងដើម្បីកុំឲ្យខាតពេលតើយើងនឹងទៅចាប់ផ្ដើមអាននៅពាក្យហើយនឹងឃ្លានីមួយៗសង្ឃឹមថាអ្នកទាំងអស់គ្នាត្រូវយកចិត្តទុកដាក់ស្ដាប់បាទហើយប្រឹងប្រែងរៀនខ្លួនឯងបាទរៀនសរសេរផងតោះចាប់ផ្ដើមបាទពាក្យដំបូងគឺពាក្យថាខ្មាស់អៀនហ្នឹងបាទហៃសៀវខ្មាស់ឬក៏ខ្មាស់អៀនបាទអញ្ចឹងយើងបកថាអៀនមួយម៉ាត់ក៏បានខ្មាស់មួយម៉ាត់ក៏បានខ្មាស់អៀនក៏បានដែរបាទគឺន័យតែមួយសំខាន់ភាសាចិនគឺនិយាយតែហៃសៀវខ្មាស់ឬខ្មាស់អៀនបាទពាក្យខាងក្រោមគេសួរថាខ្មាស់អៀនអ្វីខ្មាស់អៀនអីណាហៃសៀវសាបាទខ្មាស់អៀនអីបាទអញ្ចឹងអាពាក្យខ្មាស់អៀនអីហ្នឹងអាចនិយាយបានពីឃ្លាទៀតបាទឥឡូវយើងអានតម្រងនេះសិនអញ្ចឹងយើងអាចប្រើមួយណាក៏បានដែរបាទហៃសៀវសាបាទពាក្យហ្នឹងក៏បានហៃសៀវសាខ្មាស់អៀនអីនេះហៃសៀវសាណែឯងខ្មាស់អៀនអីអញ្ចឹងមកបាទហើយពាក្យពីរឃ្លានេះក៏ដូចគ្នាដែរហៃសៀវសិនមកខ្មាស់អៀនអ្វីឬខ្មាស់អៀនអីហ្នឹងណាបាទបើយើងដាក់អ្នកយើងដាក់នីពីមុខមកនីហៃសៀវសិនមកតើអ្នកខ្មាស់អៀនអ្វីបាទនេះជាប្រយោគសំណួរហើយបាទពាក្យខាងក្រោមក៏ដូចគ្នាហៃសិនមកសៀវបាទយើងដាក់ហៃហើយសិនមកបើដាក់ពាក្យសៀវតាមក្រោយក៏បានដែរបាទតម្រងខាងលើក៏បានតម្រងខាងក្រោមក៏បានបាទខាងលើហៃសៀវសិនមកហើយខាងក្រោមហៃសិនមកសៀវបាទពីរហ្នឹងគឺដូចគ្នាអត់អីទេបាទយើងប្រើតម្រងណាក៏បានបាទមិនមែន2ទេបាទគឺ3ខាងមុខមិញនោះគឺមួយទៀតបាទអញ្ចឹង3ហ្នឹងគឺដូចគ្នាហៃសៀវសាហៃសៀវសិនមកសៀវបាទគឺដូចគ្នាបាទខ្មាស់អៀនអីណែឯងខ្មាស់អៀនអីយើងដាក់នីទៀតមកតែឥឡូវយើងមើលទៅរៀននៅពាក្យបន្ទាប់អូខេពាក្យនេះវិញណានរឿនពាហៃសៀវបាទដោយសារ PE ខ្ញុំដាក់យ៉ាងប្រឆិតបាទយើងមើលតាមលំដាប់លំដោយហ្នឹងទៅបាទសូមអធិស្ឋានដោយសារយើងរៀនជារូបភាពតតែព្យាយាមបន្តិចបាទណានរឿនពាហៃសៀវមនុស្សប្រុសកុំខ្មាស់អៀនអីណានរឿនពាហៃសៀវមនុស្សប្រុសកុំខ្មាស់អៀនអីណានរឿនបកថាមនុស្សប្រុសបាទអញ្ចឹងអ្នកទាំងអស់នេះស្ដាប់តាមអ្វីដែលខ្ញុំបង្ហាញមកព្រោះដោយសារយើងធ្វើជារូបភាពពិបាកនឹងចង្អុលណានរឿនបាទពាក្យដំបូងហ្នឹងណានរឿនយើងមើលទៅភីងអ៊ីងទៅគឺដឹងថាខ្ញុំនិយាយសំដៅលើអក្សរណាហើយណានរឿនបកថាមនុស្សប្រុសបាទណានបកថាប្រុសឬក៏ភេទប្រុសហ្នឹងរឿនបកថាមនុស្សអញ្ចឹងណានរឿនបកថាមនុស្សប្រុសហើយពាក្យបន្ទាប់ទៀតហ្នឹងគឺពាមានន័យថាកុំបាទពាបកថាកុំហើយពាក្យខាងមុខហៃសៀវនេះបាទយើងដឹងហើយខ្មាស់អៀនបាទឥឡូវយើងមើលពាក្យខាងក្រោមឃ្លាខាងក្រោមនេះបាទខាន់នីហៃសៀវលមើលតើអ្នកអៀនហើយខាន់នីហៃសៀវលមើលតើអ្នកអៀនហើយបាទខាន់នីហ្នឹងបកថាមើលតើអ្នកបាទហៃសៀវគឺខ្មាស់អៀនលហ្នឹងគឺបកថាហើយខាន់នីហៃសៀវលមើលតើអ្នកខ្មាស់អៀនហើយអូខេតោះទៅពាក្យបន្ទាប់នេះវិញមុខប្រែក្រហមហើយនីតើលៀនពៀនហងលនីតើលៀនពៀនហងលបាទមុខរបស់អ្នកបាទសូមអភ័យទោសខ្ញុំភ្លេចដាក់មុខរបស់អ្នកណាបាទមុខអ្នកក៏បានមុខរបស់អ្នកក៏បានមុខរបស់អ្នកប្រែក្រហមហើយនីតើលៀនពៀនហងលមុខរបស់អ្នកប្រែក្រហមហើយបាទនីតើបកថារបស់អ្នកនីបកថាអ្នកតើបកថារបស់នីតើបកថារបស់អ្នកបាទប្រើពាក្យនីហើយចាំប្រើពាក្យតើតាមក្រោយអូខេតោះហើយបន្ទាប់ទៀតលៀនបកប្រែថាមុខបាទមុខយើងហ្នឹងហើយពាក្យពៀនមានន័យថាប្រែណាពៀនប្រែហើយពាក្យហងគឺមកពីពាក្យហងសឹហ្នឹងបាទគឺពណ៌ក្រហមហ្នឹងអញ្ចឹងពាក្យហងមួយម៉ាត់ក៏ក្រហមដែរណាមុខយើងក្រហមហ្នឹងហើយពាក្យចុងក្រោយលបកថាហើយបាទឥឡូវយើងមើលពាក្យខាងក្រោមនេះគឺខ្ញុំមិនខ្មាស់អៀនទេបាទវ៉ាពូហៃសៀវវ៉ាព
Pú hai siêu nhóm mình khma yên tê Ó bỏ thật nhóm Pú bỏ thả mấn bà Pú nâng xâm lên tỷ buồn Bần tá dương chầm nắm Bần bia bần to bảo viên xâm lên tỷ buồn Chẳng pú nâng dương an thá Pú an chưa xâm lên tỷ pi vinh bà Ó pú hai siêu nhóm mình khma yên tê bà ó nhóm pú mấn hai siêu bà khma yên Chẳng ní con ta chữ tì ho khlạc khlạc Nhưng mà bằng hai nhà này từng ọc nia Còn tay này từng ọc nia nâng á dọc chữ tùm rung Ní dương tộc ra nư Việc xanh đà dương cho này gì chỉ tràn tiệt bà Ta lo dương mơ tờ riêng nư việc bình tốp Việc thá nhóm khá yên chầm bố nẹ Wo tuổi nì hai siêu Wo tuổi nì hai siêu nhóm khá yên chầm bố nẹ bà Ó bỏ thạc nhóm Tôi nâng bên đây tha chồng bố bà Chồng bố chân việc tôi bỏ bàn trà nè Việc tôi ní có bỏ bàn thạc trâu đà bà Trâu trầm trâu bà Hai tôi ní có chồng bố bà Tôi màu việc tôi miền bên đây tha chồng bố mục á Chẳng dương tôi mà mát ní có chồng bố mục đà Chẳng dương bỏ thạc chồng bố nẹ nâng Bà ó nhóm tôi chồng bố ní bỏ thạc nẹ Ó tôi ní nhóm chồng bố nẹ Hai siêu khá yên Ó tôi ní hai siêu nhóm khá yên chồng bố nẹ Bà việc khẳng cầm này vấn Ní chân bú hội hai siêu Ní chân bú hội hai siêu Nẹ bất chia mình chạy khá men Bà Ní bỏ thả nẹ Chân bỏ thả bật rồi có bật chia Bú hội Bà bỏ thả mình chạy Hai siêu khá Chẳng sở đọc máu Ní chân bú hội Nẹ bất chia mình chạy Bà Bà nói dương bỏ thả nẹ bất chia mình chạy Bà mình chạy ấy dương này dây tạm nâng mà bà nó chưa tùm rung lò Hai bà dương thà mình chạy khá yến đã bị hai siêu Bà nẹ bất chia mình chạy vầy máu dương cứ do tùm rung nâng một pra mà ná Bà chẳng mê riêng bỏ dương được thay ní Mình tại bình nâng ái bà mê riêng clay xâm mánh Bạn ta sẽ ta chỉ bị pra chạm tháng ngày Để bọn bọn tự ọc ní ai dọc chỉ clear tùm rung tự ọc ní do tàu Plak đô nửa bịa xanh chỉ tràn tiệt bạn Chẳng nhóm xông mà ở con bọn bọn tự ọc ní để tài công trở nhóm chỉ riêng rồi hốt và xong ở con chùm riêng lý chăm chúc nên ở video còi tiệt